ជម្រាបសួរមិត្ត Facebook ទាំងអស់ជាទីគោរពសូមមិញខ្ញុំធ្វើទៅអត់មានឮសំឡេងសូមទោសលោក Larry Kong ឮខ្ញុំទេបាទឮសំឡេងសូមមេត្តាឆ្លើយតិចបាទនេះបាទលោកស៊ីបានអិតឮឬខ្ញុំទេបាទសូមមេត្តាឆ្លើយព្រមសូមមិញអត់ឮអាឡូប្រហែលជាឮហើយបាទប្រហែលជាឮហើយបានជាមិនមានតវ៉ាបាទអាឡូបាទខ្ញុំចង់ដឹងថាឮសំឡេងខ្ញុំឬអត់សូមមិញអត់ឮបាទបាទអញ្ចឹងសន្មតថាឮអឺថ្ងៃនេះខ្ញុំដូចខ្ញុំបានសរសេរអញ្ចឹងខ្ញុំសូមសម្ដែងសេចក្តីកោតសរសើរដល់អ្នកស្រីបុរជនាដែលបានប្រកាសអំពីនៅឲ្យបងប្អូនខ្មែរនៅអូស្ត្រាលីអញ្ជើញមកចូលរួមបាតកម្មប្រឆាំងនឹងវត្តមានរបស់ហ៊ុនសែនខ្ញុំសូមចាក់សំឡេងអ្នកស្រីដូចតទៅនេះចាជំរាបសួរនាងខ្ញុំបូរចនាគឺជាភរិយាលោកបណ្ឌិតកែមលីនាងខ្ញុំសូមគោរពអញ្ជើញដល់ពុកម៉ែបងប្អូនដែលរស់នៅទីក្រុងស៊ីដនីចាចូលរួមធ្វើបាតកម្មជាមួយនាងខ្ញុំនៅថ្ងៃសុក្រហើយនិងថ្ងៃសៅរ៍ចាសូមអរគុណបាទអញ្ចឹងយើងលើកទាំងអស់គ្នាហើយអ្នកស្រីបានប្រកាសសូមអញ្ជើញបងប្អូនឲ្យមកចូលរួមធ្វើបាតកម្មកន្លែងនេះដល់មិនត្រឹមតែបងប្អូននៅអូស្ត្រាលីទេបងប្អូននៅឯណាទៀតក៏ដោយបាទសូមអញ្ជើញចូលរួមធ្វើបាតកម្មបាទជាពិសេសគឺប្រឆាំងនឹងវត្តមានហ៊ុនសែនឬក៏កូនវាបាទខ្ញុំសង្កេតឃើញថាមានបងប្អូនខ្មែរច្រើនណាស់ដែលមិនហ៊ានទៅចូលរួមបាតកម្មដោយថាមានបងប្អូននៅស្រុកខ្មែរហើយសារមានទ្រព្យសម្បត្តិខ្លះនៅស្រុកខ្មែរបាទចំពោះអ្នកស្រីបុរជនាយើងឃើញហើយអ្នកស្រីមានម្ដាយបង្កើតនៅស្រុកខ្មែរហើយទ្រព្យសម្បត្តិក៏ដូចគ្នាដែរបើតាមខ្ញុំយល់អ្នកស្រីទ្រព្យសម្បត្តិអ្នកស្រីដែលមានហ្នឹងគឺមិនទាន់លក់ដូរអីបានទេដូចជាផ្ទះដូចជាកន្លែងលក់អីវ៉ាន់អីនៅផ្សារផ្សាជាដើមអញ្ចឹងចំពោះបងប្អូនខ្មែរដទៃទៀតនោះដែលខ្ញុំជឿជាក់ថាមិនមែនជាទឹះដៅរបស់ពួកហ៊ុនសែនដើម្បីនឹងធ្វើបាបនោះគួរតែហ៊ានមកចូលរួមធ្វើបាតកម្មហើយបាតកម្មនេះខ្ញុំបានចូលរួមច្រើនដងហើយបាទខ្ញុំមានការសង្កេតឃើញថាមានការខ្វះខាតបន្តិចត្រង់ដែលថា
យើងធ្វើបាតកម្មឧទាហរណ៍ថាសុំឲ្យដោះលែងលោកកឹមសុខាខ្ញុំយល់ស្របយល់ស្របឲ្យធ្វើបាតកម្មឲ្យមានការដោះលែងលោកកឹមសុខាឬក៏ដូចជាអ្នកយើងហៅថាអ្នកទស្សនយោបាយមនសការៈដតីទៀតមានអ្នកស្រីវណ្ណីជាដើមយើងត្រូវទៀមទាឲ្យដោះលែងគាត់ដែរហើយក្នុងការទៀមទានេះខ្ញុំឃើញគ្រប់បដកម្មយើងភ្លេចយើងសុំឲ្យអន្តរជាតិយើងនិយាយថាអន្តរជាតិជួយឲ្យធ្វើយ៉ាងណាឲ្យស្រុកយើងបានឯករាជ្យពិតប្រាកដគឺមិនមែននៅក្រោមការត្រួតត្រាទោះបីជាទូរគមនាគមន៍ពីចម្ងាយឬក៏ផ្ទាល់ពីបរទេសដែលយើងដឹងទាំងអស់គ្នាហើយថាចិនហើយនឹងយួននឹង1 2ការដែលដុតរូបហ៊ុនសែននេះខ្ញុំមានមតិថាបើយើងធ្វើដូចពីកាលបងប្អូននៅប្រទេសបារាំងនៅលីយ៉ុងបាទយើងធ្វើជាពិធីចាក់ភ្លេងខ្លងខែកអីហ្នឹងទៅឬក៏ហែមឈូសយើងធ្វើជាមឈូសក្រដាស់ទៅបាទហែនៅមុខអូតែលហ៊ុនសែនហើយចាក់ភ្លេងខ្លងខែកដល់លឺខ្លាំងខ្លាំងទៅណាប្រហែលជាអាចលឺទៅដល់ហ៊ុនសែនឲ្យវារន្ធត់ហើយស្លាប់នឹងអូស្ត្រាលីនោះមកបាទសូមឲ្យវាដេកងាប់នឹងអូស្ត្រាលីនោះមកបាទហ្នឹងបាទបើអាចធ្វើបានពីព្រោះខ្ញុំឃើញកន្លែងខ្លះធ្វើហាក់ដូចជាមិនរបៀបជាមានកំហឹងវារបៀបដូចជាថាមានការសើចលេងទៅវិញបាទនឹងខ្ញុំនិយាយអំពីរឿងបាតកម្មបាទការដែលទៀមទាឲ្យមានអធិបជាធិបតីឡើងវិញដោយកាលពីដែលមុនចាប់លោកកឹមសុខាកន្លែងនេះខ្ញុំសូមអនុញ្ញាតធ្វើអធិប្បាយបន្តិចខ្ញុំសួរថាបើឧទាហរណ៍ថាស្អែកហ្នឹងហ៊ុនសែនវាព្រមទាំងអស់ហ្នឹងស្អីដែលយើងទៀមទាឲ្យមានគណៈបកសង្គ្រោះជាតិឡើងវិញឲ្យមានស្អីដែលយើងទៀមទាអញ្ចឹងចុះបាទដោះលែងស្អីតាណាអ្នកណីទាំងអស់ឡើងវិញបាទសួរថាតើការបោះឆ្នោត2018ហ្នឹងយើងអាចប៉ាន់ស្មានមើលទៅវាមានសភាពការយ៉ាងណាឧទាហរណ៍ថាបងប្អូនខ្មែរទៅបោះដោយការ2013ហ្នឹងចុះឬក៏លុះនឹងទៅទៀតអញ្ចឹងរឿងវាកើតមកដដែលមកទៀតបាទមានន័យថាវានឹងប្រើកម្លាំងទ័ពមកពាត់កណបៈឬក៏ពាត់កោជោបអញ្ចឹងទៅណាហើយលើកនេះតើវាយ៉ាងម៉េចបាទទីមួយយើងអត់មានសិទ្ធិតវ៉ាទេបាទទី2មានអស់លោកខ្លះអាចនិយាយថាអេលើកនេះមានអន្តរជាតិអីគេមើលខ្ញុំសូមឆ្លើយទុកមុនថាអន្តរជាតិនេះវាតដដែលដោយពីកាល2013បាទគេថាអូយសម្រាប់សម្រួលគ្នាទៅចរចាគ្នាទៅបាទអានឹងមានន័យថាទីបញ្ចប់គណៈបកសង្គ្រោះជាតិឧបមាថាដែលជា
ខ្មោចហើយរស់ឡើងវិញនៅខ្លាយទៅខ្លាយទៅជាគណៈបកប្រឆាំងវិញដដែលហើយរឿងនេះមិនមែនធម្មតាទេបាទបើសិនណាជារឿងកើតនឹងមែនគឺធ្វើឲ្យគណៈបកប្រជាជននឹងស្របច្បាប់5ឆ្នាំទៀតបងប្អូន5ឆ្នាំទៀតណាបាទហើយសួរថាតើ5ឆ្នាំទៀតនឹងវាទៅយ៉ាងម៉េចទៀតបើយើងនិយាយដដែលមកទៀតគិតដល់បោះឆ្នោតចាប់ប្រធានគណៈបកដេញពួកនឹងដដែលគឺវាធ្វើអីដែរណែព្រឹត្តិការណ៍ដដែលនោះអត់មានរឿងអីទៀតទេបាទវាមានតែរឿងចេញមកទៅតវ៉ាទៅបដកម្មទៅប៉ុន្តែនោះតើខ្ញុំហៅថាជាតិខ្មែរយើងយ៉ាងម៉េចបើសិនណាជារឿងនេះវាកើតដដែល5ឆ្នាំទៀតខ្ញុំឆ្លើយថាច្បាស់ជារលត់សាបសូន្យហើយជាតិខ្មែរបាទការដែលមានបរទេសមហាយកចិនចូលមកស្រុកខ្មែរនេះខ្ញុំសូមមិនយកពេលនេះធ្វើអត្ថាធិប្បាយឲ្យវែងឆ្ងាយទេប៉ុន្តែគ្រាន់តែសូមជម្រាបថាវាជាគ្រោះថ្នាក់ជាគ្រោះថ្នាក់ដល់បាត់បង់ជាតិខ្មែរយើងបើសិនជាយួនតែម្នាក់ឯងយើងអាចតវ៉ាបានខ្ញុំនិយាយថាអាចតវ៉ាគឺខ្មែរមិនព្រមនៅក្រោមយួនទេទោះបីជាយ៉ាងណាក៏ដោយយើងបានឃើញព្រឹត្តិការណ៍ឆ្នាំទសវត្ស1980រួចមកហើយគឺថាយើងខំខ្នះខ្នែងពួតដៃគ្នាមិនមែនត្រឹមតែខ្មែរយើងថាតបសរីការនោះទេសូម្បីតែតាហានហេងសម្រិទ្ធនៅក្នុងស្រុកហ្នឹងក៏មានការសហការគ្នាច្រើនយ៉ាងខ្ញុំសូមរំលឹកសូមបើកវងកញ្ចក់ធំធំបាទរឿងនេះបន្តិចចុះទី1ប្រហែលជាអស់លោកអ្នកខ្លះមួយចំនួនអាចស្គាល់ឬណែលោកទុនចាយដែលជាមេតបម្នាក់ក្នុងចំណោមមេតបភុនសំពេចខ្ញុំជាពួកម៉ាក់ចិត្តដិតហើយដែលបានមានពេលគេទួលក្បាលគ្នាឆ្នាំ1997នឹងច្រើនខែហើយក៏យប់ឡើងខ្ញុំគេតសួរពីនេះពីនោះទៅតែស្ដាយខ្ញុំមិនមានស្អីថតសម្លេងគាត់បាទឆ្នាំ1987គេនិយាយប្រាប់ខ្ញុំពេលហ្នឹងកាយកម្យានមិននឹងពាក់ស័កប្រមាណទេប៉ុន្តែយកប្រហែលជាមិនមែនតែតង់ទេហើយស្គុតណាទៅទទួលលោកទុនចាយពីកំពង់សោមឲ្យមកដេកនៅក្នុងវាំងចាយថាគម្រោងការមកដេក3ថ្ងៃដល់មកបានដូចបើយប់ដល់មកបានតែមួយយប់លោកចាយថាគាត់ស្រួលក៏សុំឲ្យគេជូនទៅវិញកន្លែងនេះខ្ញុំត្រង់បញ្ជាក់បាទថាខ្មែរនិងខ្មែរប្រឆាំងនិងយួនយើងអាចចាប់ដៃគ្នាបានប៉ុន្តែបើសិនជាងាកទៅចិនវិញគឺខ្ញុំហ៊ាននិយាយថាខ្មែរនិងមិនចាប់ដៃគ្នាប្រឆាំងចិនទេរឿងនេះវានិយាយទៅវាមានហេតុផលច្រើនប៉ុន្តែយើងនិយាយឲ្យខ្លីទាំងអស់គ្នាក៏អាចឃើញថាការដែលចិននិងខ្មែរហ្នឹងវាហាក់ដូចជាមាននេះជាមួយគ្នាឈាមជួជាមួយគ្នាមកដែលវាអាចចូលលោកឡំជាមួយគ្នាបានអានឹងដូចជាយើងនិយាយសពថ្ងៃនេះបាទអ្នកណាខ្លះមួយចំនួននៅក្នុងស្រុកហើយនៅក្នុងស្រុកក៏ដឹងដែរឃើញថាចិននៅពេលវាកាលហើយមកគំហុក
គឺក្នុងសឹងថាប្រហែលរយៈពេល5 6ខែនេះយើងមិនដឹងថាចិនប្រមាណ400,000អ្នកទេដែលមករស់នៅស្រុកខ្មែរយើងហើយក៏មកកាន់កាប់យើងថាសេដ្ឋកិច្ចរបស់យើងទៀតបាទមានលោកម្នាក់គាត់និយាយថាកំប្លែងក៏បានថាមែនក៏បានគាត់ថានៅកំពង់សោមកលើបាទគាត់នៅអ្នករែកកត្រង់ផងលក់នោះគឺចិនដែរបាទអានោះវាពិតមែនវាពិតតែបើមិនពិតក៏អាចជាសញ្ញាប្រាប់ថាចិនមកលើកនេះគឺគេមិនមែនមកជាទេសចរឬក៏មកជាអ្នកដែលជួយស្រោចស្រង់ខ្មែរដែរគឺគេអ្នកមកជន់កំទេចខ្មែរយើងមកបាទខ្ញុំសូមបន្ថែមបន្តិចរឿងចិនហើយនឹងយួនមានសំណួរច្រើនសួរថាអីចុះថាចិនហើយនឹងយួនហ្នឹងវាមិនវាឆ្លោះគ្នាមិនត្រូវគ្នាពីរឿងស្អីកោះអីនៅសមុទ្រកាត្បូងហ្នឹងសូមឆ្លើយម្ដងទៀតថានៅលើទឹកដីយើងចិននឹងយួនគេរួបរวมគ្នានៅពេលនេះនៅពេលនេះដើម្បីធ្វើយ៉ាងណាឲ្យប្រជាប្រដ្ឋខ្មែរយើងទន់ខ្សោយមានន័យថាស្លាប់បាត់បង់ជីវិតហើយមានចំនួនច្រើនលើសពីធម្មតាប្រចាំថ្ងៃបាទទី2ធ្វើឲ្យប្រជាប្រដ្ឋខ្មែរក្រីក្រហើយរត់ចេញពីប្រទេសទៅធ្វើការនៅប្រទេសដទៃបាទហើយទី3គេនឹងដាក់ទបដោយខ្លែងខ្លួនជាអ្នករោស៊ីជាស្អីហ្នឹងមកនៅលើទឹកដីយើងបាទមានរឿងច្រើនណាស់ដែលខ្ញុំចង់លើកមកនិយាយក៏ប៉ុន្តែរឿងមួយដែលខ្ញុំចាប់អារម្មណ៍ជាងគេក្រោយពីខ្ញុំធ្វើដំណើរទៅសហរដ្ឋអាមេរិកមានលោកម្នាក់និយាយប្រាប់ខ្ញុំថាវាមានពួកអាចិនហ្នឹងតែមកនឹងវាយកស្រីខ្មែរយើងវាមិនយកជាប្រពន្ធទេវាបកាត់កូនបាទហើយវាបកាត់នឹងគេថាវាបកាត់វាចង់បានកូនប្រុសណាដល់តែរយៈពេលណាមួយនេះប្រហែលជាមួយខែពីរខែក្រោយពីមានប្រតិពុះវាមើលដឹងថាកូនស្រីវានេះហ្មងវាទាត់បាល់ចោលបាទនេះជារឿងមួយដែលតូចមួយទេណាប៉ុន្តែយើងគួរចាប់អារម្មណ៍ដែររឿងនេះបាទនឹងម្យ៉ាងទៀតពួកអាចិនដែលមកនេះវាមានច្រើនប្រភេទវាមានទាហានវាមានអ្នករកស៊ីអ្នករកស៊ីនេះមាន2យ៉ាងទៀតគឺអ្នករកស៊ីដែលវាមានលុយខ្លួនវានិងអ្នករកស៊ីដែលរត់វាឲ្យលុយមកបាទទី3វាយកពួកអាមានទោសអាខ្លះទោស20 30ឆ្នាំអាខ្លះទោសប្រហែលជីវិតនឹងយកមកឲ្យធ្វើអាតនុបទឹកឯនោះហើយអាពុតនឹងលួចរត់ចេញមកមកនៅទីក្រុងយើងឬក៏មកយកប្រពន្ធយកអីនៅស្រុកខ្មែរហ្នឹងបាទបើយើងមើលទៅឃើញថាសង្គមចិនដែលមកលើកនេះវាខុសពីចិនដែលជាដូនជាតាយើងគាត់មកខ្ញុំក៏មានជាតាខ្ញុំចិនដែរបាទតាពិតតាទួតរបស់ខ្ញុំបាទហ្នឹងគាត់ចិនសុទ្ធហ្មងបាទឈ្មោះកងអ៊ុយនៅបាត់ដំបងបាទនេះបើអ្នកបាត់ដំបងអីអាចធ្លាប់លឺគេហៅជឹកអ៊ុយជឹកអ៊ុយបាទនឹងតាទួតខ្ញុំបាទអាកាសដែលគាត់មកហ្នឹងជំនាន់ហ្នឹងគឺគាត់ធ្វើដំណើរមករត់ដីថ្មីមកទីតាំងដីថ្មីអញ្ចឹងពេលដែលគាត់មកគាត់មានកូន
បាទនេះថាជាតារបស់ខ្ញុំមកកំអានបាទហើយខ្ញុំសូមរំលឹកបន្តិចកន្លែងនេះលោកអ៊ីវកាសបាទលោកអ៊ីវកាសហ្នឹងក៏ចិនដូចកងខ្ញុំដែរបាទឪពុកគាត់ឪពុកលោកអ៊ីវកាសឈ្មោះអ៊ីវហេងគាត់អ៊ីវកាសបាទជាមិត្តភក្តិនឹងគ្នាបាទអញ្ចឹងមករាប់ត្រឹមតែគេតាខ្ញុំគាត់ចិនសុទ្ធលោកអ៊ីវកាសក៏ចិនសុទ្ធដែរអលូនេះដឹងហើយលោកអ៊ីវកាសហ្នឹងគាត់ជានាយករដ្ឋមន្ត្រីបានប្រមាណប្រហែលមួយទឹកពីរហ្នឹងក៏ត្រូវបារាំងគប់ក្របបែកគាត់ស្លាប់នៅក្នុងបរោរបស់គាត់ហ្នឹងលោកថានៅម្ដុំក្បែរមានឯកក្រេកហ្នឹងខ្ញុំមិនច្បាស់ទេទីកន្លែងប៉ុន្តែរឿងនេះបើខ្ញុំបន្តទៅទៀតខ្ញុំមានឪពុកមីខ្ញុំបាននៅជាដូនមួយនៅឪពុកខ្ញុំក៏ឈ្មោះលឹមអឿនបាទបាននៅពេលដែលលោកអ៊ីវកាសហ្នឹងគាត់ឡើងធ្វើនាយករដ្ឋមន្ត្រីហ្នឹងគាត់យកឪពុកមីខ្ញុំមកធ្វើជាលេខាគឺថាពេលនោះឪពុកមីខ្ញុំលោកលឹមអឿនហ្នឹងគាត់ឃើញគាត់អង្គុយកន្លែងគាត់ធ្វើការហ្នឹងថាបែរទៅមកទ្វារមកខាងផ្លូវចូលបាត់ហ្នឹងបាទគាត់ឃើញបរាំងអ្នកគប់ក្របែកចូលទៅក្នុងបន្ទប់មកពីក្រៅមកបាទតាមពង្អួចហ្នឹងចូលទៅបន្ទប់លោកអ៊ីវកាសអ្នកធ្វើលោកស្លាប់នៅកន្លែងហ្នឹងបាទហើយក្រោយមកទៀតក៏មានពួកបលិសពួកបរាំងអីហ្នឹងគេមកគាត់ឆ្លើយថាបរាំងបាទក្រោយមកទៀតមកបរាំងហ្នឹងចាប់វាយគាត់បច្រកទឹកត្រីមួយអាទិត្យឲ្យឆ្លើយថាអ្នកស៊ីក្លូវិញបាទនេះវាបែកតិចទៅបាទបែកត្រង់ថាលោកអ៊ីវកាសហ្នឹងគាត់ជាចិនបាទពុកចិនបដាយចិនប៉ុន្តែមិនមែនចិនដូចយ៉ាងណេះទេបាទលោកតាអ៊ីវហេងលោកតាទួតអ៊ីវហេងណាលោកតាអ៊ុយតាជាតាទួតខ្ញុំហ្នឹងគាត់មកពីស្រុកចិនហ្នឹងណាគាត់គឺមករកដីថ្មីហើយគាត់ប្រាំគុំបដាយជាប់កៅចៅគាត់ឲ្យថែរសាទឹកដីខ្មែរប៉ុន្តែដល់អាចិនដែលមកក្នុងរយៈថ្ងៃនេះមិនមែនទេគឺនេះវាមកប្លន់យកទឹកដីយើងមកអញ្ចឹងសូមឲ្យបងប្អូនកូនចៅចិនរបស់ខ្ញុំមិនមែនតែខ្មៅយើងមិនទៅជាប់ចិនដែរសូមពីតែចែកឲ្យដាច់ណាយើងមិនមែននិយាយពីរឿងចិនតែមកពីមុនទេបាទខ្ញុំសូមស្លេះពីរឿងនេះបន្តិចបាទត្រឡប់ចូលទៅពីរឿងដែលយើងសប្តាហ៍ថ្ងៃនេះខ្ញុំប្រើពាក្យថាយើងប៉ុន្តែអត់មានខ្ញុំចូលជាមួយទេបាទគឺអ្នកដតីទៀតហ្នឹងយើងដតីទៀតហ្នឹងបាទទៀមទាឲ្យមាននៃថាលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាខ្ញុំមិនសូវជាអ្នកចេះដឹងប៉ុន្មានលទ្ធិប្រជាធិបតេយ្យប៉ុន្តែខ្ញុំថាយើងយកយើងថាអធិន័យដែលយើងយល់ទាំងអស់គ្នាចុះកុំបាក់ទៅរៀនកុំបាក់ថាប្រជាធិបតេយ្យហ្នឹងមានន័យថាប្រជាពលរដ្ឋជាម្ចាស់អំណាចហើយយើងជ្រើសរើសអ្នកដឹកនាំដូចកាល2017ដែលយើងបោះឆ្នោតរើសមិឃុំឬចៅសង្កាត់អញ្ចឹងបាទជាការពិតយើងធ្វើបានល្អពីកាលរើសមិឃុំចៅសង្កាត់ហ្នឹងប៉ុន្តែមិនតាន់យើងថាសុក្រិតពិតប្រាកដទេយើងដឹងខ្ញុំបាញ់យានគឺវាមានការបោកបន្លំអញ្ចឹងទៅបាទក៏ប៉ុន្តែយើងឃើញហើយណាធ្វើភ្លឹបគេកំតិចចោលភ្លាមបាទមានន័យថាម៉េចមានន័យថាពួកដែលអ្នក
ដឹកនាំប្រទេសយើងសប្ថ្ងៃនេះអ្នកគ្រប់គ្រងខ្ញុំសូមមិនហៅរដ្ឋាភិបាលទេខ្ញុំសូមហៅថាពួកចៅពួកក្រុមចៅដែលគ្រប់គ្រងស្រុកយើងនេះគេមិនមែនចង់ប្រើលទ្ធិប្រជាធិបតេយ្យទេគេប្រើលទ្ធិផ្ដាច់ការគេប្រើលទ្ធិគ្រួសារបពុនិយមមើលគេប្រើលទ្ធិម៉ាហ្វៀដើម្បីគ្រប់គ្រងស្រុកយើងដូច្នេះมันអាចទេលទ្ធិប្រជាធិបតេយ្យมันអាចមានកើតទេលក្ខណៈណាតែស្រុកយើងនៅក្រោមការគ្រប់គ្រងរបស់បរទេសដែលមានយើងហៅថាខ្មែរមួយក្រុមជាអ្នកដើរតួជំនួសនិយាយខ្លីជាអ្នកខ្ញុំកញ្ចេះបរទេសនោះគឺអត់មានទេលទ្ធិប្រជាធិបតេយ្យដូច្នេះកែដែលយើងដេកសម័យថាអូណានឹងមានបោះឆ្នោតដោយសេរីយុត្តិធម៌នឹងគឺវាអត់មានខ្ញុំសឹងប្រៀបវាមិនដូចទេប៉ុន្តែប្រៀបថាដូចជាយើងរឿងព្រេងយើងតែនិយាយថាមានក្មេងដែលឃើញលោកខែហើយណាទីពុកម្ដាយឲ្យយកលោកខែហ្នឹងមកធ្វើជាយើងកាលហ្នឹងយើងលេងហៅអាវ័យកង់ងេតណាបាទលេងដូចគ្នាអញ្ចឹងបាទគឺវាមិនអាចទៅរួចទេលទ្ធិប្រជាធិបតេយ្យនៅក្នុងខ្មែរយើងបាទតាល់តែយើងជាប្រទេសឯករាជ្យសិនដែលឯករាជ្យនេះវាតាល់តែគ្មានគណៈបកប្រជាជនមិនមែនសិស្សប្រជាធិបតេយ្យសេរីភូបកណាវាតាល់តែគ្មានគណៈបកប្រជាជនទោះតែនៅជាគណៈបកប្រជាជននៅជាយើងហៅថាស្អីគណៈបកអានេះប្រឆាំងឬគណៈបកក៏ដោយឧទាហរណ៍ឯតោះតែស្អែកនេះគណៈបកសង្គ្រោះជាតិនឹងឈ្នះហើយស្រាប់តែឡើងទៅកាន់អំណាចជានាយករដ្ឋមន្ត្រីចុះអាដៃជើងវាអាស្អីស្អីឯណាអីវានោះវាទៅណាមិននឹងទៅដែរខ្ញុំឲ្យយ៉ាងយូរចុះ3ខែនេះវាដេញពួកនឹងរដ្ឋទីណាត់ទីណៃអានឹងខ្ញុំថា3ខែឥឡូវវាមើលក្រិននៅជាគណៈបកប្រឆាំងទេវាដេញរដ្ឋទីណាត់ទីណៃពីគាត់ថាយកទៅរំយើងទៅកាន់ណៃទៀតគឺខ្ញុំថាវាស្មុគស្មាញវាស្មុគស្មាញគឺមានន័យថាអាការបោះឆ្នោតនឹងកុំយកមកនិយាយបាទខ្ញុំនិយាយថាអញ្ចឹងទៅចុះបាទប៉ុន្តែយ៉ាងណាក៏ដោយវានឹងមានតែការបោះឆ្នោតដូច្នេះយើងទៅរៀបខ្លួនប្រកែនេះហើយណាថាតើថាបើបោះឆ្នោតហើយបើបោះឆ្នោតហើយមានឬមិនមានគណៈបកសង្គ្រោះជាតិហើយគណៈបកប្រជាជនណាគេបោះទៀតតើយើងធ្វើអីទៀតខ្ញុំសូមសួរគេនេះហើយតើយើងធ្វើអីទៀតចម្លើយខ្ញុំបានដើរនៅសហរដ្ឋអាមេរិកច្រើនរដ្ឋដែរគឺចម្លើយខ្ញុំឃើញថាយើងឆ្លើយដូចគ្នាហ្មងគឺថាវាមានតកាបះបោទេដើម្បីទម្លាក់ពួកវាពីអំណាចគឺយើងប្រើតាមរយៈមិនមែនអហិង្សាទេខ្ញុំសូមនិយាយច្បាស់ជាងមកគឺវាត្រូវមានហិង្សាបានទៅរួចនេះខ្ញុំសើតែនិយាយថា 90% ដែលយកកម្រិតនេះក្នុងថ្ងៃនេះអញ្ចឹងខែនេះខែ3ហើយវាខែ7វាសល់តែ4ខែទៀតទេដូច្នេះការសង្ឃឹមខ្យល់ខ្ញុំហៅសង្ឃឹមខ្យល់ណាតែថានឹងបោះឆ្នោតទៅហ៊ុនសែនមកកលអំណាចអាហ្នឹងវាគួរថាឲ្យសាប
រលៀបពីថ្ងៃនេះក្នុងថ្ងៃនេះតទៅអញ្ចឹងបើការសង្ឃឹមខ្យល់នេះអត់មានតើយើងសង្ឃឹមយើងធ្វើយ៉ាងណាខ្ញុំថាខ្ញុំសូមនិយាយមិនមែនទាំងអស់គ្នាទេគឺបងប្អូនខ្មែរនៅក្រៅស្រុកមួយចំនួនខ្ញុំប្រាប់ពាក្យថាមួយចំនួនដែលសំហៅថាអ្នកស្នេហាជាតិប្រកបនឹងចុះបាទអ្នកដែលមានឆន្ទៈថាត្រូវតែរំដោះជាតិមានន័យថាធ្វើការបះបោរបាទទី1ទី2អ្នកដែលមានការស្មោះត្រង់នឹងប្រទេសជាតិកន្លែងនេះមិនមានអ្នកណាដឹងទេថាអ្នកណាស្មោះត្រង់នឹងប្រទេសមនុស្សម្នាក់ម្នាក់ខ្លួនយើងដឹងហើយអាការស្មោះត្រង់នេះវានឹងបញ្ចេញទៅយើងហៅថាសេចក្តីក្លាហានគឺហៅថាបលិកម្មបលិកម្មនេះវាមានគ្រប់បែបយ៉ាងប៉ុន្តែខ្ញុំសូមឆ្លើយត្រឹមថាធ្វើបលិកម្មហ៊ានចេញមុខដើម្បីរួបរួមគ្នាឬក៏សហការគ្នាបង្កើតឲ្យមានជាអង្គការចាត់តាំងណាមួយដែលយើងមានគោលការណ៍ពិតប្រាកដថាយើងនឹងមិនទទួលស្គាល់ការបោះឆ្នោតបើសិនជាមានបាទហើយយើងនឹងរៀបចំឲ្យមានការបះបោរបណ្ដេញពួកយើងហៅថាគណៈបកប្រជាជនឬក៏គណៈបកខ្ញុំមិនចេះបរទេសនឹងចេញពីអំណាចអរនេះជារឿងខ្លីៗដែលចង់ជូនយោបល់ហើយមានសំណួរថាវិញចុះបើសិនណាជាដូចខ្ញុំអញ្ចឹងមានយោបល់អញ្ចឹងថាត្រូវធ្វើស្អីខ្លះដើម្បីធ្វើការបះបោរនឹងថ្ងៃនេះខ្ញុំមិនមានយោបល់អីវែងឆ្ងាយទេប៉ុន្តែខ្ញុំយកគំនិតចាស់របស់ខ្ញុំនឹងខ្ញុំថាបើសិនណាជាថ្ងៃណាមួយក្នុងពេលមួយជាមួយគ្នាប្រទេសខ្មែរនឹងទូទាំងប្រទេសងើបឡើងដោយពីកាលថ្ងៃដែលនៅខេត្តកញ្ចេះនេះបាទនៅខេត្តកញ្ចេះដែលរឿងដីធ្លីនេះប៉ុន្តែយើងនេះទាំងអស់គ្នាហ្មងចុះពីលើផ្ទះមកទាំងអស់គ្នាបាទអានឹងយើងច្បាស់ជាឈ្នះហើយបាទអានឹងខ្ញុំជឿថាគ្មានតណាថាអត់ឈ្នះទេបាទពីព្រោះបើយើងស្រុកស្រួលគ្នាចុះពីផ្ទះមកទាំងអស់គ្នាណាមិនចាំមានកម្បិតបន្ថៅទេបាទគាត់តែចុះមកផ្ទះដូចកាល2013បាទបាទមិនស្រែកលោឡាអីទេបាទយើងមានសញ្ញាអីមួយពាក់ថាពួកគ្នាយើងហ្នឹងណាខ្ញុំសូមមានប្រាក់ខ្ញុំថាកនយើងហ្នឹងបាទដូចជាឧទាហរណ៍ថាយើងពាក់រូបលោកកែមលីបាទពាក់អាវរូបលោកកែមលីទាំងអស់គ្នាហ្មងបាទ2លាន3លានអ្នកឲ្យបងប្អូនខ្មែរទៅប្រទេសថៃទៅហ្នឹងទាំងអស់គ្នាពាក់ហ្នឹងខ្ញុំថាវានឹងមានការបង្ហូរជាបន្តិចតួចទេខ្ញុំថាបាទពេលហ្នឹងគឺច្បាស់ជាក្រុមគ្រួសារពួកក្បត់ជាតិទាំងអស់ហ្នឹងរត់ហើយបាទនេះខ្ញុំមិនចង់យល់ពេលនេះដើម្បីទៅជ័យគ្នានេះបាទប៉ុន្តែគាត់ថាវាមានការយល់ឃើញអញ្ចឹងច្រើនគ្នាក៏ប៉ុន្តែរឿងនេះវាមានត្រូវមានការរៀបចំមិនមែនគ្រាន់តែនាំគ្នាចុះមកអញ្ចឹងហើយពួកនឹងរត់មិនមែនទេបាទអានឹងខ្ញុំនិយាយប្រាប់ពាក្យថាការរៀបចំព្រោះបងប្អូនបៃសួរខ្ញុំក៏មិនដឹងដែររៀបចំមកមានជាឧទាហរណ៍ថា
មកក្រុមទៅទៅយកប៉ុស្តិ៍វិទ្យុទៅនៅតាមខេត្តមកក្រុមទៅទៅចាប់ជាមួយខេត្តអីចឹងទៅបាទប៉ុន្តែយកមានសម្លាប់ទេណាប្រយ័ត្នកន្លែងនេះខ្ញុំសូមបើកវងកញ្ចក់ទៅតិចតែយើងទៅដុតផ្ទះយួនសម្លាប់ផ្ទះយួនអគិតសម្លាប់យួនអីអូនឹងគ្រោះថ្នាក់ធំបាទជារឿងជារឿងខ្លីតិចតិចដែលខ្ញុំចង់យកមកជម្រាបបាទកន្លែងនេះខ្ញុំសូមបើកវងកញ្ចក់បន្តិចខ្ញុំមានការសោកស្ដាយដែលប្អូនប្រុសលោកកឹមសុខាមិនគួរយកឈ្មោះលោកបណ្ឌិតអពលប្រុសលោកកែមលៃសុំទោសមកទាំងពីរនាក់បាទមិនគួរឈ្មោះយកឈ្មោះលោកបណ្ឌិតកែមលៃមកធ្វើឲ្យមានយើងឃើញប្រើពាក្យថាមិនមែនជាដល់ទេគេឈ្មោះគាត់អាក្រក់ទៅឲ្យមានការមិនល្អមិនល្អមើលចំពោះភ្នែកប្រជាពលរដ្ឋហើយយើងមិនដឹងថាតើនៃការបង្កើតនេះទៅរួចមិនរួចយ៉ាងម៉េចទេប៉ុន្តែគាត់ទៅធ្វើប៉ុណ្ណឹងហ្នឹងគឺជាអំពើមួយដែលថោកទាបហ่ะបាទប្រហែលនឹងប្អូនកឹមសុខាដែលទៅចូលជាមួយគណៈបកប្រជាជនប៉ិនអានោះវាចូលទៅស្កាត់ឈឹងទៅអត់អីទេបាទហើយប្អូនលោកកំឡៃនេះគឺធ្វើឲ្យឈ្មោះលោកកំឡៃហ្នឹងធ្លាក់ចុះមិនមែនចុះខ្លាំងទេក៏ចុះបន្តិចបន្តួចគេដឹងបងប្អូនគ្នាថាបើលឹងលោកកំឡៃហ្នឹងបើលឺអញ្ចឹងក៏លោកមិនដឹងជាខឹងសម្បាយយ៉ាងណាទេបាទដូច្នេះខ្ញុំសូមបញ្ចប់ត្រឹមថាការដែលខ្ញុំសូមលើកយករឿងដែលបាញ់នៅជាចេះនេះបាទការដែលបាញ់នៅជាចេះនេះការដែលលោកសំរងស៊ីបានធ្វើសេចក្តីថ្លែងការណ៍ថាសូមឲ្យស្អីកងប្រដាប់មុនកំបាញ់ប្រជាពលរដ្ឋខ្ញុំថាលោកសំរងស៊ីធ្វើនឹងត្រូវមិនក៏អត់មានអីខុសសោះបាទខុសត្រូវយ៉ាងម៉េចត្រូវថាកំឲ្យទាហានខ្មែរនឹងបាញ់ប្រជាពលរដ្ឋចុះលោករងស៊ីផែមិនដឹងនៅក្នុងអាទាហាននឹងមានយួនទេបាទតាមពិតបែបអត់ដឹងអត់ដឹងមែនបាទតែគាត់នៅនឹងក៏អដឹងថាអាជួនសវណ្ណក៏យួនអាមេបលិសនៅអីស្អីនៅភ្នំពេញនោះស្នងការភ្នំពេញនោះបាទហើយអាណាអាណាទេខ្ញុំខ្ជិលរៀបរាប់ហ្នឹងប៉ុន្តែវាអាចអាចវាយខែកញ្ចេះនឹងក៏វាយួនបាទព្រោះលោកអត់ដឹងទេព្រោះគាត់ថាយួនមានតែប៉ុន្មាន150,000នាក់បាទមិនទេខ្មែរទាំងអស់ហើយបាទនេះខ្ញុំចង់បញ្ជាក់ថាលោករងស៊ីឃើញហ៎សាររបស់លោកដែលទៅថាឲ្យប្រជាឲ្យទៅទៅហ៊ានទាំងកំអយបាញ់ប្រជាពលរដ្ឋហ្នឹងគេធ្វើតាមលោកហ៎បាទអញ្ចឹងមានន័យថាយ៉ាងម៉េចមានន័យថាបើបងប្អូនមកតាមមួយក្រុមពីរក្រុមគេបាញ់ហ៎ប៉ុន្តែបើសិនណាជាយើងមកទាំងអស់គ្នាខ្ញុំជឿថាអត់មានបាញ់បាទមិនហ៊ានមិនហ៊ានចេញពីក្នុងប្រទីយផងក៏មិនដឹងបាទហើយមិនបាច់សារសំលោកសំរងស៊ីទេបាទបាទអញ្ចឹងដើម្បីកុំឲ្យពេលវេលាអស់លោកអ្នកដែលមានតម្លៃនឹងខាតពេលវេលាខ្ញុំសូមសរុបសេចក្តីមកថាពេលនេះជាឱកាសដែលយើងត្រូវចាប់ផ្ដើមទាំងអស់គ្នាមិនមែនតែនៅក្រៅស្រុកនៅក្នុងស្រុកបាទយើងចងក្រងគ្នាណា
ដែលខ្ញុំហៅចងក្រងគ្រោះនេះយើងគ្រាន់ឲ្យដឹងហើយដឹងថាអ្នកណាគ្នាយើងអ្នកណាគ្នាគេបាទប៉ុន្តែបើទាំងក្នុងស្រុកងាយទេក្នុងស្រុកបានន័យថាពួកតែយើងថាអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិហ្នឹងអានឹងគ្នាយើងណាប៉ុន្តែនៅក្រៅស្រុកហ្នឹងបាទយើងទី1យើងមិនទាន់ដឹងទី2បើដឹងហើយយើងគួរតែរៀបយើងហៅថាសហការគ្នាឬក៏បានចងក្រងគ្នាដើម្បីបង្កើតឲ្យទៅជាអង្គការចាត់តាំងមួយខ្ញុំយកពាក្យរបស់លោកយាមសុកចុះបាទអង្គការចាត់តាំងហ្នឹងគឺរៀបចំឲ្យមានការបះបោរនៅក្នុងស្រុកសូមនិយាយឲ្យច្បាស់ចឹងមកបាទអញ្ចឹងអាការបះបោរនេះយើងមិនអាចធ្វើក្នុងរយៈពេល1ខែ2ខែឬ6ខែទៀតទេយើងត្រូវប្រើពេលយូរពេលយូរហើយត្រូវការបរទេសប្រទេសមួយជួយទៀតខ្ញុំសូមរំលឹកឡើងវិញកន្លែងនេះដែលតាក់ទងសហរដ្ឋអាមេរិកបាទនេះបើសិនណាជាបានអ្នកមុខអ្នកការអ្នកនៃសហរដ្ឋអាមេរិកនៅក្នុងរដ្ឋាភិបាលអាមេរិកកាំងតែបានលឺខ្ញុំសូមជូនជាមតិផ្ទាល់ខ្លួនហើយខ្ញុំជឿទៀតថាមតិនេះខ្មែរ 70-80% យល់ដូចខ្ញុំគឺមានន័យថាបើសិនណាជាសហរដ្ឋអាមេរិកប្រគល់ឲ្យយួនជាអ្នកដែលទទួលខុសត្រូវក្នុងការទប់ទល់ចិននៅស្រុកខ្មែរគឺសហរដ្ឋអាមេរិកខ្ញុំនិយាយថានឹងបានទទួលផលបរាជ័យគឺមានន័យថាម៉េចគឺមានន័យថាខ្មែរមិនទទួលឲ្យយួនត្រួតត្រាខ្មែរឬក៏យួនធ្វើការការពារជាតិខ្មែរជំនួសខ្មែរទេហើយក្នុងការដែលចិនមកគ្រប់គ្រងខ្មែរនេះគឺខ្មែរទៅរវាងចិនហើយនឹងយួនខ្មែរទទួលយកចិនអញ្ចឹងដែលខ្ញុំហៅថាជាសាររបស់ខ្ញុំជូនទៅខាងសហរដ្ឋអាមេរិកជាប្រតិបត្តិរដ្ឋបាលអាមេរិកថាពលរដ្ឋខ្មែរទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកឥឡូវនេះបាទមានការក្តៅក្រហាយវាកម្រិតនៃភាសាយើងហៅថាដល់ច្រមុះដូចទឹកដល់ច្រមុះដូច្នេះចាំបាច់ត្រូវតែឲ្យមានក្រមខ្មែរណាហើយឲ្យមានការគ្រប់គ្រងពីបរទេសកុំថាឡើយដល់សហរដ្ឋអាមេរិកសម្បីតែត្រឹមប្រទេសថៃក៏បានណាបាទហ៊ានចេញមុខឡើងប្រកាសប្រឆាំងនឹងចិនផងយួនផងនិយាយទាំងពីរអញ្ចឹងបងបាទបាទគឺខ្ញុំហ៊ានសន្យាថាបើសហរដ្ឋអាមេរិកថាទៅអាចទៅយើងអាចមានដល់កងកម្លាំងដល់2លានអ្នកទេដែលហ៊ានដែលខ្ញុំថាកាន់កំភ្លើងហ្នឹងខ្ញុំសន្យាថា6ខែនឹងមានណាបាទខ្ញុំសូមបើកវងកញ្ចក់កន្លែងនេះបន្តិចធ្វើការអួតអាងអួតអាងបន្តិចចុះបាទពីកាលឆ្នាំ1985ពេលដែលយើងមានចលនាយើងហៅសេរីការពួកលោកតាសឿនសានពួកសម្ដេចសៀនុហើយមួយទៀតក្រុមពួកខ្មែរក្រហមពួកនោះមិនសេរីការទេណាពួកនោះបាទដែល
កានឹងវាយតបតទៅពួកក្រុមយើងហៅកានឹងហៅប្រពួកហេងសំរិនដែលមានយួនពីក្រោយហើយដែលមានសហភាពសូវៀតជាអ្នកជួយផ្ដល់ជាខាងលុយកាក់ហើយនឹងកំភ្លើងកំភ្លោះបាទពីកាលឆ្នាំ1980ពេលដែលខ្មែរក្រហមធ្លាក់ភ្លាមនឹងបាទខ្ញុំចាំឈ្មោះច្បាស់ណាលោករីឆឺតហុលប្រុកដែលជាឧបការីរងទទួលបន្ទុកអានេះក៏បានរងក្រសួងការបរទេសទទួលបន្ទុកអានេះយើងហៅថាអាស៊ីយើងណាអាស៊ីបូព៌ាយើងនេះសាអ៊ុយអេស៊ាយើងនេះបាទគាត់បានធ្វើសេចក្តីស្នើមួយទៅក្រសួងការបរទេសសហរដ្ឋអាមេរិកថាមានតែខ្មែរក្រហមទេដែលអាចច្បាំងតទល់ជាមួយពួកខ្ញុំយួនហ្នឹងគឺពួកហេងសំរិននោះនឹងខ្ញុំសុំនិយាយតែ80ឬ81ដូចនេះក្រោយមកទៀតក៏សហរដ្ឋអាមេរិកគេជួយពួកខ្មែរក្រហមហ្នឹងតាមរយៈថៃដើម្បីឲ្យវាយទៅវាយគេហៅថា bleeding war បង្ហូតឈាមរបស់សហភាពសូវៀតតាមរយៈដែលវាយទៅពួកហេងសំរិនឆ្នាំ1985ខ្ញុំទៅចូលរួមជាមួយហ្វុនសំប៉ិចប៉ុន្តែខ្ញុំមានវាសនាបានទៅធ្វើការជាមួយមេសេអាធំដែលទទួលបន្ទុកខាងប្រតិបត្តិការសង្កាត់ cover operation បាទដែលសុំជម្រាបឲ្យវិញទៅខ្ញុំមួយអាទិត្យម្ដងខ្ញុំជួបគាត់ពេលល្ងាចបាទពេលញ៉ាំបាយល្ងាចហ្នឹងបាទប្រូគាត់នៅសិង្ហបុរីមកទឹកគាត់មកសុកថៃ2ដងខ្ញុំជួបគាត់ម្ដងបាទនិយាយឲ្យបានចាប់ដល់សេះរឿងគាត់បានលន់មាត់ប្រាប់ខ្ញុំថាគាត់មិនស្មានថាពួកហៅសេរីការណ៎ដែលមិនមែនជាពួកខ្មែរក្រហមពួកលោកតាសឿនសាននៃពួកសម្ដេចនឹងចេះច្បាំងនេះកន្លែងនេះខ្ញុំសង់ចង់លើកមកដាក់នឹងថ្ងៃនេះគេនេះខ្ញុំសូមជម្រាបទៅរដ្ឋាភិបាលសាររដ្ឋមេថាខ្មែរចេះការពារជាតិសាសន៍របស់ខ្លួនមិនមែនទៅតែនឹងពីទសវត្ស1980គឺតាំងពីយូរយារណាស់មកហើយបាទយើងបានការពារជាតិសាសន៍របស់យើងឲ្យនៅគង់វង្សបានមកដល់ថ្ងៃនេះបាទប៉ុន្តែដោយហេតុថាព្រឹត្តិការណ៍ចាស់វាខុសពីព្រឹត្តិការណ៍ថ្ងៃនេះបាទបានន័យថាការដែលយើងប្រើពាក្យថាកំភ្លើងកំភ្លោះឬការទំនាក់ទំនងវាខុសពីមុនដូច្នេះបងប្អូនខ្មែរយើងនៅក្រៅស្រុកនៅក្នុងស្រុកនឹងអាចមានការដេកថាសហការគ្នានឹងធ្វើការទប់ទល់ជាមួយបរទេសទាំងពីរនឹងបាននេះខ្ញុំកាន់តែសូមជម្រាបតិចៗនេះបាទដើម្បីដោយបងអបអស់លោកនៅខាងរដ្ឋាភិបាលសរុបនេះចាប់អារម្មណ៍បាទដូច្នេះយើងនៅក្រៅស្រុកបងប្អូនបាននៅស្រុកនេះត្រូវតែចាប់ផ្ដើមក្រាន់តែចរចាគ្នាសិននេះបាទមិនមែនសន្តានាទេបាទចរចាអសន្តានាហ្នឹងវារឿងដូចយើងថាក្រៅប្រលំឡើងយើងទៅអង្គុយនៅទៀមកាហ្វេណាសួរថាអូយកមិញផឹកនៃណាស៊ីនៃណាហ្នឹងសន្តានាអាការចរចាគ្នានេះយើងនិយាយគ្នាដើម្បីរកធ្វើស្អីមួយដល់ខ្ញុំនិយាយអញ្ចឹងធ្វើជាអង្ការចាត់តាំងអីមួយដើម្បីហៅថារំដោះស្រុកយើងឬក៏រោគឯករាជ្យឲ្យស្រុកយើងមិនមែនរោគលទ្ធិប្រជាធិបតេយ្យទេណាបាទមិនមែនរោគស្អី
ឲ្យមានសិទ្ធអីស្អីនោះមែនគឺចាំបាច់រកយើងហៅថាឯករាជ្យពិតប្រកបឲ្យស្រុកយើងដូច្នេះខ្ញុំបានដឹងខ្ញុំបានដឹងថាមានបងប្អូនខ្មែរច្រើនណាស់បាទច្រើនរាប់មិនអស់ដែលបានចូលទៅស្រុកខ្មែរហើយក៏យើងហៅថារៀបចងក្រងគ្នាដើម្បីដូចខ្ញុំនិយាយអញ្ចឹងដើម្បីថ្ងៃណាមួយយើងហឹបឡើងដើម្បីទម្លាក់ពួកអនសែនដូច្នេះវាចាំបាច់ត្រូវមានអង្គការចាត់តាំងមួយបាទហើយដែលអាចធ្វើបានក្នុងប្រទេសហ្នឹងដើម្បីយើងហៅថាជាអ្នកសម្របសម្រួលក៏បានក៏ជាអ្នកប្រមូលផ្ដុំចលនាដែលខ្ញុំនិយាយមិញហ្នឹងដែលធ្វើចង់ធ្វើការទម្លាក់លោកហ៊ុនសែនមិនលោកហ៊ុនសែនទេបាទមិនចៅហ៊ុនសែនបាទអញ្ចឹងសរុបតែមួយម៉ាត់មកខ្ញុំថាត្រូវតែបងប្អូនខ្មែរនៅក្រៅស្រុកអ្នកដែលស្នេហាជាតិពិតប្រាកដនេះរៀបចំបង្កើតឲ្យមានអង្គការចាត់តាំងមួយដែលយើងនិយាយឲ្យច្បាស់ថាយើងនឹងទៅរំដោះមាតាកម្ពុជាឲ្យបានឯករាជ្យពិតប្រាកដសិនសូមយើងរៀបចំឲ្យមានដែលយើងហៅថាស្អីលទ្ធិជាតិបន្តៃពហុបកស្អីស្អីស្អីនោះតាមក្រោយដូច្នេះបើសិនណាជាអស់លោកអ្នកយល់ស្របតាមយោបល់ខ្ញុំនេះសូមមេត្តាចាប់ផ្ដើមពីម៉ោងនេះតទៅជជែកគ្នាចរចាគ្នាអំពីរឿងនេះដើម្បីឲ្យបានចេញជារូបរាងឡើងខ្ញុំហៅថាចលនាអង្គការចាត់តាំងចេញជារូបរាងឡើងយ៉ាងយូរបំផុតនៅក្រោយការបោះឆ្នោតនៅខែកក្កដាខាងមុខនេះបាទសូមអរគុណសូមជម្រាបលា